Bale បញ្ជាក់អំពីអនាគតជាមួយនឹងជម្រើសជាតិវ៉ែលក្រេតបែលដែលបានដើរចេញពីសំណួររបស់អ្នកសារព័ត៌មានពាក់ព័ន្ធទៅនឹងបរាជ័យក្រុមធ្វើជើងរបស់ក្រុមជម្រើសជាតិដាណឺម៉ាកអាចខ្លាចជាការប្រកួតចុងក្រោយរបស់លោកឬក៏អត់ទីបំផុតបានចេញមកមកបោះស្រាយក្រោយនោះប៉ុន្មានម៉ោងថាលោកនៅតែឈរលើគោលជំហរដ៏រឹងមាំបន្តការឈរជើងនៃជម្រើសជាតិវ៉ែលដដែលពោលគឺមិនបានគិតថាចង់បញ្ចប់អាជីពត្រឹមនឹងនោះទេវ៉ែលបានតស៊ូចេញពីវាចៃពូលឈ្មោះទៅកាន់វគ្គ16ក្រុមចុងក្រោយទល់ជាមួយនឹងក្រុមដាណាម៉ាកតែលទ្ធផលមិនគួរឲ្យជឿទាល់តែសោះបានកើតឡើងដោយចាញ់4-0ឯណោះថ្លែងប្រាប់ទៅកាន់ S4C ខ្សែប្រយុទ្ធស្លាប់វ័យ31ឆ្នាំខាងលើបាននិយាយថាខ្ញុំនៅតែចង់បន្តលេងដោយពួកគេសួរសំណួរបែបឈួតលបលែបែបនឹងមកខ្ញុំរៀងរាល់ថ្ងៃទាំងដែលការពិតទៅខ្ញុំស្រឡាញ់ការលេងឲ្យជម្រើសជាតិវ៉ែលខ្លាំងណាខ្ញុំនឹងលេងឲ្យវ៉ែលដល់ថ្ងៃចុងក្រោយដែលខ្ញុំឈប់លេងបាល់ទាត់ហើយយើងទើបតែចាប់ដើមយុទ្ធនាការ World Cup អញ្ចឹងយើងក៏ត្រូវការបတ်ពិសោធន៍ខ្លះដើម្បីត្រៀមនៅក្នុងព្រឹត្តិការណ៍នោះគួរបញ្ជាក់ផងថា Great Bell បានចាប់ដើមការបង្ហាញខ្លួនឲ្យជម្រើសជាតិវ៉ែលកាលពីឆ្នាំ2006ដោយសរុបមកទល់នឹងពេលបច្ចុប្បន្ននេះគេរកបាន33គ្រាប់អាស៊ីបាន20លើកនៅក្នុងការបង្ហាញខ្លួន96ប្រកួតMbappe សំទុះអ្នកគ្រប់គ្រងទាំងគេមិនលួក្រុមបាល់ទាត់ជម្រើសជាតិបារាំងបានធ្លាក់ចេញពីពានរង្វាន់យូរ៉ូ2020ហើយបន្ទាប់ពីបរាជ័យដោយបាល់ពេលនឹងទី 5-4 ក្រោយស្មើគ្នា 3-3 នៅក្នុងការប្រកួត120នាទីមួយក្របដែលពេលនឹងទីមិនបានសម្រេចនោះគឺជាក្របបាល់របស់ Mbappe ខ្សែប្រយុទ្ធរបស់ក្រុម PSG នេះមានឱកាសច្រើនតាំងពីប្រកួត120នាទីមកម្លេះប៉ុន្តែរូបគេមិនអាចសម្រេចបានរហូតមកដល់ឱកាសពេលនឹងទីនេះទៀតក៏មិនអាចសម្រេចបានផងដែរធ្វើឲ្យក្រុមបារាំងធ្លាក់ត្រឹមវគ្គ16ក្រុមចុងក្រោយទៅហើយក្រោយពីបរាជ័យនេះ Mbappe ដែលជាកីឡាករវ័យក្មេងរបស់បារាំងបាននិយាយថាខ្ញុំសំទុះគ្រប់យ៉ាងនៅបាល់ពេលនឹងទីខ្ញុំចង់ជួយក្រុមក៏ប៉ុន្តែខ្ញុំមិនអាចធ្វើបានវាពិតជាមានការពិបាកនៅក្នុងការកីណាប៉ុន្តែនេះគឺជាបាល់ទាត់ដែលគ្រប់គ្នានឹងជួបហើយវាក៏បានធ្វើឲ្យខ្ញុំស្រឡាញ់វិស័យមួយនេះខ្លាំងណាស់ដែរ Pedri ស៊ីកំណត់ត្រា Rooney បានហើយខ្សែបម្រើវ័យក្មេង Pedri បានបំបីកំណត់ត្រាចាស់ដែលកាន់កាប់ដោយអតីតតារាឆ្នាំរបស់បីសាច់ក្រហម Manchester United វិញ Rooney ក្រោយគេទទួលបានឱកាសបង្ហាញខ្លួននៅក្នុងជម្រើសដំបូង11នាក់នៃការប្រកួតដែលក្រុមជម្រើសជាតិអេស្ប៉ាញយកឈ្នះទៅលើក្រូអាត 5-3 នៅក្នុងវគ្គ16ក្រុមចុងក្រោយនៃពានរង្វាន់ Euro 2020សម្រាប់ការចូលលេងនៅក្នុងក្រុមដំបូងបានធ្វើឲ្យ Pedri ដែលមានអាយុត្រឹមតែ18ឆ្នាំនិង215ថ្ងៃខ្លះជាកីឡាករក្មេងបំផុតដែលជាប់ឈ្មោះនៅក្នុងជម្រើស11នាក់ដំបូងនៅយូរ៉ូអតីតប្រធានក្រុមជម្រើសជាតិអង់គ្លេសធ្លាប់ជាម្ចាស់កំណត់ត្រានេះកន្លងទៅនៅពេលដែលចាប់ផ្ដើមការប្រកួតទិលជាមួយនឹងក្រុមជម្រើសជាតិព័រទុយហ្គាល់កាលពីឆ្នាំ2004នៅក្នុងវ័យ18ឆ្នាំនិង244ថ្ងៃគួររំលឹកផងថាកីឡាករលេចធ្លោរបស់ក្រុមបាសេឡូណាត្រូវបានកោះហៅឲ្យចូលជម្រើសជាតិអេស្ប៉ាញនៅក្នុងខែមីនាហើយបង្ហាញខ្លួនលើកដំបូងនៅក្នុងជំនួបទិលជាមួយនឹងក្រេកកាលពីថ្ងៃទី25ខែមីនាបន្ទាប់ពីបានជាប់ឈ្មោះនៅក្នុងចំណោមកីឡាករដែលបានកោះហៅដោយលោក Luis Enrique បានធ្វើឲ្យ Pedri ខ្លាចជាកីឡាករវ័យក្មេងផតដែលលេងឲ្យជម្រើសជាតិអេស្ប៉ាញនៅក្នុងព្រឹត្តិការណ៍យូរ៉ូក្រោយបានចូលលេងនៅក្នុងជំនួបទល់ជាមួយនឹងក្រុមស៊ុយអែតវគ្គចៃពូលមែនយូនឹងឈានដល់ការចុះកិច្ចព្រមព្រៀងជាមួយនឹងសាន់ឆូបើយើងទៅតាមរបាយការណ៍បានឲ្យដឹងថាជូដិនសាន់ឆូផ្លាស់ទៅកាន់ក្រុមបីសាច់ក្រហម Manchester United អាចនឹងត្រូវបញ្ចប់នៅក្នុងពេលឆាប់ៗខាងមុខនេះបន្ទាប់ពីការចរចាអស់រយៈពេលជាច្រើនខែកន្លងមកយោងទៅតាមសារព័ត៌មាន The Telegraph ដែលជាប្រភពដ៏គួរឲ្យទុកចិត្តបានបញ្ជាក់ថាក្រុមបីសាច់ក្រហមក្រុងនឹងយល់ព្រមលើកិច្ចព្រមព្រៀងមួយសម្រាប់ខ្សែបម្រើស្លាប់សាន់ឆូជាមួយនឹងក្រុម Borussia Dortmund ទោះយ៉ាងណាការផ្ទេនេះនឹងត្រូវប្រកាសជាផ្លូវការតែប៉ុណ្ណោះខណៈដែលពេលនេះសាន់ឆូកំពុងជាប់ភារកិច្ចនៅក្នុងពានរង្វាន់ Euro 2020ជាមួយនឹងគ្រូវឹកជម្រើសជាតិអង់គ្លេសលោក Gareth Southgate ទំនងជាមិនអនុញ្ញាតឲ្យមានការធ្វើតេស្តសុខភាពអីនោះទេលោក Ole Gunnar Solskjaer នឹងសប្បាយចិត្តនឹងព័ត៌មានថ្មីមួយនេះនៅពេលដែលអ្នកចាត់ការទូតសញ្ជាតិណ័រវេសកំពុងតែស្វែងរកការធានាទទួលបានសញ្ជោមុនពេលយុទ្ធនាការ Precision នៅក្នុងរដូវក្តៅនេះគ្រូបង្វឹករបស់ក្រុមបៃសាច់ក្រហមរូបនេះក៏សង្ឃឹមថាតំណែងខ្សែការពារកណ្ដាលក៏ត្រូវសម្រេចឲ្យបានឆាប់តាមដែលអាចធ្វើទៅបានដោយ Man U ចាប់អារម្មណ៍លើ Rafael Varane របស់ Real Madrid និង Pau Torres របស់ Villarrealអេស្ប៉ាញនិងក្រូអាតសុទ្ធគ្នាដូចរន្ទះក្រុមបាល់ទាត់ជម្រើសជាតិអេស្ប៉ាញបានយកឈ្នះទៅលើក្រុមជម្រើសជាតិក្រូអាតក្នុងលទ្ធផល 5-3 សម្រាប់ការប្រកួតពានរង្វាន់យូរ៉ូ2020វគ្គ16ក្រុមចុងក្រោយនៅក្នុងការប្រកួតនេះផងដែរក្រូអាតនាំមុខអេស្ប៉ាញមុនក្រោយកីឡាករ Pedri ធ្វើឲ្យចូលទីខ្លួនឯងនៅនាទីទី20តែឈានដល់នាទីទី38ក៏ស្រាប់តែសារ៉ាបៀអាចរកក្របាល់បាននាំមុខសាជាថ្មីមុនពេលដែលអាភ្លីកឈូតានិងតូរ៉េសរកបានក្របាល់នាំមុខ 3-1 ទៅលើក្រូអាតវិញនៅត្រឹមនាទីទី76 5នាទីរៀបនឹងបញ្ចប់កីឡាកររបស់ក្រុមក្រូអាតរកបាន2គ្រាប់វិញដោយកីឡាករអូស៊ីកនិងផាសីលីកដោយស្មើគ្នា 3-3 នៅ90នាទីដំបូងក្រុមទាំងពីរត្រូវបន្ថែម15នាទីពីរដងផ្សេងទៀតឈានដល់នាទីទី100ម៉ារ៉ាតាក៏រកក្របាល់នាំមុខមុនព
េលដែលកីឡាករអ៊ូយ៉ាសាបុលថែមបានមួយគ្រាប់ទៀតចប់120នាទីក្រុមជម្រើសជាតិអេស្ប៉ាញយកឈ្នះទៅលើក្រុមក្រូអាត5-3បារាំងសមនឹងធ្លាក់ពីយូរ៉ូខ្លាំងណាស់លោកផាត្រីវីរ៉ាមានការភ្ញាក់ផ្អើលអំពីការធ្លាក់របស់ក្រុមជម្រើសជាតិបារាំងយូរ៉ូ2020លោកមើលឃើញថាក្រុមមួយនេះលេងមិនមានស្មារតីជាក្រុមទល់ជាមួយនឹងក្រុមស្វីសបារាំងនិងស្វីសបានបញ្ចប់90នាទីនិងបន្ថែមម៉ោង15នាទីពីរដងក្នុងលទ្ធផល3-3ដូច្នេះត្រូវទាត់បាល់ពេលនឹងទីកាត់សេចក្តី4គ្រាប់ដំបូងរបស់ក្រុមទាំងពីរធ្វើបានល្អដូចគ្នាពលគឺចូលទាំងអស់ឈានដល់គ្រាប់ទី5គីលៀនអេមបាប៉េផ្លាត់ទាត់មិនចូលខណៈដែលកីឡាកររបស់ក្រុមស្វីសទាត់ចូលលទ្ធផលចុងក្រោយស្វីសបានយកឈ្នះបារាំងដោយបាល់ពេញនឹងទីបានឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយក្រោយបញ្ចប់ការប្រកួតវីរៈបុរសរបស់បារាំងលោកវីរ៉ាបានបង្ហាញការមិនពេញចិត្តចំពោះអាកប្បកិរិយារបស់ក្រុមបារាំងក្នុងនោះលោកបាននិយាយថាស្វីសសមឈានទៅកាន់វគ្គបន្តណានេះគឺជាយុបរបស់ស្វីសខ្ញុំពិតជាមានការខកចិត្តជាមួយនឹងអាកប្បកិរិយារបស់បារាំងនៅលើទីលានខ្ញុំគិតថានេះជាក្រុមជម្រើសជាតិបារាំងមិនល្អមួយដោយសារគ្មានការរួបរួមគ្នាមិនមានស្មារតីជាក្រុមរួមគ្នាពួកយើងមិនបានលេងជាមួយនឹងក្រុមមួយឡើយដូច្នេះពួកយើងមិនសមឡើងទៅកាន់វគ្គបន្តទៀតនោះទេអូឌីហ្គាតអាចក្លាយជា James Rodriguez ថ្មីនៅ Real Madrid លោក Carlo Ancelotti តែងតែជាអ្នកគ្រប់គ្រងនិងជាអ្នកការពារដ៏ធំរបស់ James Rodriguez ហើយលោកគ្រូបង្វឹកសញ្ជាតិអ៊ីតាលីមានគម្រោងធ្វើឲ្យ Martin Odegaard ក្លាយជា James ថ្មីនៅ Real Madrid James បានធ្វើការក្រុមការដឹកនាំរបស់លោក Carlo Ancelotti នៅឯក្លឹប Real Madrid និង Bayern Munich ហើយអ្នកទាំងពីរគឺមានទំនាក់ទំនងល្អនឹងគ្នាលោក Ancelotti បានព្យាយាមអស់ពីសមត្ថភាពដើម្បីនាំយកកីឡាករសញ្ជាតិ Colombia មកពី Napoli នៅក្នុងអំឡុងពេលដែលគាត់ធ្វើការនៅទីនោះក៏ប៉ុន្តែការផ្លាស់ប្ដូរមួយនេះគឺមិនបានកើតឡើងឡើយហើយផ្ទុយទៅវិញពួកគេបានទៅជួបជុំនៅក្នុងក្រុម Everton បើគ្មានជេមនៅក្នុងការដឹកនាំលើកទី2របស់គាត់នៅ Real Madrid នោះទេ Ancelotti មានផែនការប្រើ Martin Odegaard ដោយគាត់ធ្លាប់បានប្រើជេមផងដែរតារាឆ្នើមសញ្ជាតិ Norway ក៏ប្រើប្រាស់ជើងឆ្វេងហើយមានទេពកោសល្យនិងសមត្ថភាពខ្ពស់មិនចាញ់អតីតកីឡាកររបស់ក្រុម Bayern Munich រូបនេះប៉ុន្មាននោះទេតែទោះជាយ៉ាងណាក៏ដោយនៅអាយុ22ឆ្នាំ Odegaard មានកន្លែងជាច្រើនទៀតសម្រាប់កែលម្អផងដែរគ្មាននរណាម្នាក់សង្ស័យថា Odegaard នឹងរៀបក្រុមការដឹកនាំរបស់ Carlo Ancelotti បាននោះទេហើយគ្រូសញ្ជាតិអ៊ីតាលីរូបនេះក៏ចូលចិត្តគាត់ខ្លាំងណាស់អតីតគ្រូបង្វឹករបស់ក្រុមបាយិនមេនិចខាងលើនេះក៏បានចាប់អារម្មណ៍ចំពោះអ្វីដែលតារាវ័យក្មេងរូបនេះបានធ្វើនាពេលកន្លងមកនៅពេលដែលពួកគេជួបគ្នានៅក្នុងក្របខ័ណ្ឌព្រីមលីកដែលស្ថិតនៅក្លឹបពីរផ្សេងគ្នា Ronaldo បានត្រាំតែជូនពោបែលសេច Cristiano Ronaldo ហាក់មានការខឹងសម្បាននិងសោកស្ដាយជាខ្លាំងចំពោះបរាជ័យក្រុមថ្មីជើងរបស់ក្រុមជម្រើសជាតិបែលសេច 1-0 ត្បិតបើក្រុមរបស់ខ្លួនព្យាយាមបង្កើតឱកាសសុទ្ធដល់ទៅ24លើកហើយក៏ដោយប៉ូទីហ្គាល់បានក្លាយជាក្រុមដំបូងគេនៅក្នុងពានរង្វាន់ Euro ដែលសុទ្ធច្រើនដល់ទៅ23លើកហើយមិនអាចបញ្ចប់ទីបានសូម្បីតែមួយគ្រាប់ខណៈដែលបែលសេចក៏នាំឲ្យពួកគេស្គាល់រសជាតិត្រូវក្រុមគូប្រជែងសុទ្ធច្រើនលើកផងដែរដោយកាលប៉ះប្រេស៊ីលនៅក្នុងពានរង្វាន់ World Cup 2018ហើយប្រេស៊ីលសុទ្ធរហូតដល់ទៅ27លើកតែចុងក្រោយនៅតែធ្លាក់ក្រុមថ្មីជើងរបស់ក្រុមបែលសេចក្រោយចាប់ការប្រកួតរវាងប៉ូទីហ្គាល់និងបែលសេចតារាឆ្នាំ Cristiano Ronaldo បានបង្កើតសកម្មភាពគួរឲ្យចាប់អារម្មណ៍ជាច្រើនដោយបានក្រវែងចោលនៅស្លាកប្រធានក្រុមហើយក៏បានដែលទៅនិយាយជាមួយនឹងអ្នកចាំទីកូតោនៅពេលសម្ដីប៉ុន្មានម៉ាត CR7 បានប្រាប់ទៅកាន់អ្នកចាំទីរូបនេះថាថ្ងៃនេះសំណាងណាស់ត្រូវទេដែលបាល់មិនចូលសំណាញ់ទីតតែសោះមិនអីទេជូនពើឲ្យអ្នកសំណាងល្អគួរបញ្ជាក់ផងថាវីដេអូនេះត្រូវបានបង្ហោះនឹងប្រែសម្រួលដោយទំព័រផ្លេការ UEFA Euro 2020តែម្ដងហើយត្រឹមតែប៉ុន្មានម៉ោងមានអ្នកចែករំលែកនិងចុចទស្សនាជាង1លានដងឯណោះដល់មួយឆ្នាំចុងក្រោយបែលសេចគ្មានឈ្មោះនៅក្នុងបញ្ជី Top 5 Ranking បើផ្អែកទៅតាមពិន្ទុ FIFA Ranking នៅពេលបច្ចុប្បន្ននេះបែលសេចគឺជាក្រុមឈរលេខ1ដែលមាន1783ពិន្ទុខណៈដែលបារាំងឈរនៅលេខ2មាន1757ពិន្ទុចំណែកឯប្រេស៊ីលឈរនៅលេខ3មាន1743ពិន្ទុយ៉ាងណាលទ្ធផលនេះគឺរាប់ជារួមតាំងពីការបង្កើតឡើងរបស់ FIFA នៅក្នុងឆ្នាំ1992តែបើរាប់តែរយៈពេល11ឆ្នាំចុងក្រោយវិញពោលគឺចាប់ពីឆ្នាំ2010លទ្ធផលគឺមិនដូចឆ្នាំនេះទេហើយក្រុមបែលសេចគ្មានឈ្មោះសំបីតែនៅក្នុង Top 5ទួយទៅវិញលទ្ធផលក្រុមជម្រើសជាតិទាំង5ដែលល្អបំផុតផ្អែកតាមពិន្ទុ Ranking របស់ FIFA មានដូចខាងក្រោមប៉ូទីហ្គាល់ឈរនៅចំណាត់ថ្នាក់ទី5មាន1281ពិន្ទុលេខ4ប្រេស៊ីលមាន1377ពិន្ទុលេខ3អាសង់ទីនមាន1395ពិន្ទុលេខ2អេស្ប៉ាញមាន1466ពិន្ទុនិងចុងក្រោយនោះគឺអាល្លឺម៉ង់មាន1442ពិន្ទុជាការពិតណាស់បើយើងមើលទៅលើអាល្លឺម៉ង់ដែលពិន្ទុជារួមពួកគេឈរនៅ
ចំណាត់ថ្នាក់ទី12នៅ FIFA Ranking រាប់តាំងពីឆ្នាំ1992ទើបងើបមកលោប្រសើរវិញនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះទេពលគឺចាប់តាំងពីការឈ្នះនៃពានរង្វាន់ FIFA World Cup ឆ្នាំ2014មកតែអាល្លឺម៉ង់តែងតែធ្វើបានល្អជាបន្តបន្ទាប់ក្រោមការដឹកនាំរបស់លោកជូជីងឡូអាល្លឺម៉ង់នឹងបំបាក់អង់គ្លេសយ៉ាងងាយស្រួលក្រុមដែលដឹកនាំដោយលោក Gareth Southgate គឺជាតោកំណាច់អង់គ្លេសអាចរាប់បានថាគឺជាគូប្រជែងដ៏ងាយស្រួលបំផុតសម្រាប់អាល្លឺម៉ង់នៅក្នុងព្រឹត្តិការណ៍ Euro 2020នេះបើយោងតាមការលើកឡើងរបស់អតីតកីឡាករជម្រើសជាតិអាល្លឺម៉ង់លោក Stefan Effenberg ការលើកឡើងបែបនេះលោកថាដោយសារតែអាល្លឺម៉ង់ពួកគេបានភ្លក់រសជាតិនៅពូលមរណៈពូល F រួចទៅហើយតាមរយៈការឆ្លងផុតបារាំងប៉ូទីហ្គាល់និងហង់គ្រីហើយអាចឆ្លងមកកាន់វគ្គបន្ទាប់អញ្ចឹងហើយគឺការប៉ះជាមួយនឹងក្រុមអង់គ្លេសមិនមែនជារឿងដែលគួរឲ្យនិយាយថាលំបាកនោះឡើយអតីតតារាបាល់ទាត់វ័យ52ឆ្នាំរូបនេះបានថ្លែងប្រាប់ទៅកាន់ German TV យ៉ាងដូចនេះថាខ្ញុំគិតថាអង់គ្លេសគឺជាគូប្រជែងដ៏ងាយស្រួលបំផុតសម្រាប់ពួកយើងដោយនៅក្នុងពូលយើងបានប៉ះជាមួយនឹងក្រុមការពារតំណែងជើងឯកពិភពលោកបារាំងក្រុមការពារតំណែងជើងឯកយូរ៉ូប៉ូទីហ្គាល់និងក្រុមហង់គ្រីដែលបានបង្កើតលទ្ធផលដ៏អស្ចារ្យតែយើងនៅតែអាចឆ្លងផុតបានជាការពិតបើមើលទៅតាមស្ថានភាពសម្រាប់អង់គ្លេសគឺមិនអាចថាល្អពេកអីនោះទេប្អូនទៅតាមលទ្ធផលដែលពួកគេសម្រេចនៅវគ្គចែកពូលដោយបានយកឈ្នះក្រូអាត 1-0មកស្កតឡែន0ទៅនឹង0ហើយយកឈ្នះឆេក1ទៅនឹង0ខណៈដែលអាល្លឺម៉ង់បានលោតប៉ូទីហ្គាល់4ទៅនឹង2រីឯពីប្រកួតផ្សេងទៀតស្មើ1ចាញ់1យ៉ាងណាយើងមានតែរងចាំមើលទាំងអស់គ្នាព្រោះថាបាល់មូលគ្រប់យ៉ាងអាចនឹងត្រូវសម្រេចត្រឹម90នាទីឬ120នាទីឬក៏លើសនឹងក៏ថាបានកូប៉ាអាមេរិករកឃើញក្រុមឡើងអស់ហើយលីអានែលម៉ាស៊ីបានបំបីកំណត់ត្រាបង្ហាញខ្លួននៅក្នុងការប្រកួតសម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិអាសង់ទីននៅក្នុងជំនួបជ័យជំនះទៅលើក្រុមប៊ូលីវីដោយលទ្ធផល4ទៅនឹង1នៅវគ្គចែកពូលនៃពានរង្វាន់កូប៉ាអាមេរិកប្រធានក្រុមអាសង់ទីនរូបនេះបានចូលរួមជាមួយនឹងអាសង់ទីនរហូតដល់ទៅ148ប្រកួតមកហើយដោយបានបំបីកំណត់ត្រារបស់អតីតមិត្តរួមក្រុមនេះមានបនបាសេឡូណាមកឈីរ៉ូណូសម្រាប់ជ័យជំនះនេះផងដែរបានជួយឲ្យក្រុមអាសង់ទីនធានាតំណែងកំពូលតារាងនៃពូល A ហើយត្រូវប្រកួតតើទល់ជាមួយនឹងអេក្វាដ័រនៅក្នុងវគ្គ1ភាគ4ផ្ដាច់ព្រាត់នៅក្នុងថ្ងៃទី3ខែកក្កដាខណៈដែលគូប្រជែងរួមពូលអ៊ុយរ៉ាកាយនឹងត្រូវប៉ះកូឡុំប៊ីហើយក្រុមដែលឈ្នះរវាងពីរគូនេះនឹងជួបគ្នានៅវគ្គបន្ទាប់ដោយឡែកក្រុមម្ចាស់ផ្ទះប្រេស៊ីលគឺជាក្រុមការពារតំណែងជើងឯកផងនោះត្រូវជួបជាមួយនឹងក្រុមខ្លាំងឈីលីនៅថ្ងៃទី2ខែកក្កដាហើយក្រុមដែលឈ្នះនឹងត្រូវឡើងទៅជួបជាមួយនឹងក្រុមប៉េរូឬប៉ារ៉ាកាយនៅក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ដូចគ្នា